ខ្លួនហើយឬក៏មិត្តភក្តិណាម្នាក់របស់ពួកគេនឹងអានឲ្យពួកគេស្ដាប់មុនពេលដែលពួកគេចុះហត្ថលេខាឬក៏ផ្ដិតមេដៃនៅលើទម្រង់បែបនេះការធ្វើបែបនោះប្រជាជននឹងមានការជឿជាក់ថាអ្នកស៊ើបអង្កេតនឹងបានសរសេរនៅអ្វីដែលពួកគេបានជឿពួកគេដែលខ្ញុំចាក់ចេញពីនេះខ្ញុំនឹងចាំអូនពីរបៀបដែលអាចទៅរកខ្ញុំបានប្រសិនបើអូននឹងគិតឃើញអ្វីណាទៀតចង់បន្ថែមនៅពេលទៅទៀតអញ្ចឹងបងបានស្គាល់មីងសុខានិងពូប៊ុនរងនឹងតាំងពីបងមកហួរនៅទីនេះប្រហែលមួយឆ្នាំមកហើយមែននេះចាបងសុខាគាត់ធ្វើម្ហូបឆ្ងាញ់ណាស់ខ្ញុំមកបាញ់ខែត្រង់ហ្នឹងរាល់ថ្ងៃហ្នឹងណាតើបងធ្លាប់ទៅកន្លែងហៀនទេវតារបស់មីងសុខាដែរខ្ញុំមិនបានទៅទេប៉ុន្តែបងអាចមើលឃើញវាពីខ្នល់ហើយខ្ញុំមកអាសាឃើញបងសុខាដើរមកហៀនទេវតាហ្នឹងណាតើបងធ្លាប់ចំណាំលបងលវៀងដីរបស់មីងសុខានិងដីរបស់មីងធានីនិងពូសុកដែរទេខ្ញុំមិនបានចាំទេពីព្រោះទឹកជំនន់ណោះបានហូរនំលបងត្បាត់អស់តាំងពីមុនខ្ញុំនៅទីនេះមិនហ៎ប៉ុន្តែដូចខ្ញុំប្រាប់ពូចំហនអញ្ចឹងបងសុខានេះគាត់ប្រាប់ខ្ញុំពីទីតាំងនៃលបងរបស់គាត់ហើយហៀនទេវតាហ្នឹងគឺវាស្ថិតនៅលើបងសុខាអញ្ចឹងបងបានឃើញវាដោយផ្ទាល់ភ្នែកទេចាខ្ញុំមិនបានឃើញផ្ទាល់ភ្នែកទេប៉ុន្តែបងសុខានេះគាត់ប្រាប់ខ្ញុំប្រាប់ច្បាស់ណាស់ថាហៀនទេវតាហ្នឹងវាថត់លើដីបងសុខាបងសុខាគាត់ប្រាប់ខ្ញុំអញ្ចឹងមែនអរគុណចំពោះការជួយរបស់បងនៅពេលក្រោយបងគិតឃើញអីខ្លះទៀតសូមតាក់ទងមកខ្ញុំមកបាច់ក្រែងចិត្តអីទេចាំខ្ញុំប្រាប់ពីរបៀបដែលតាក់ទងរបស់ខ្ញុំតើប៉ុណ្ណឹងទេតើបងអូនត្រូវការខ្ញុំសញ្ញាអីខ្លះទៅអូមិនចាំបាច់ទេត្រង់ចំណុចនេះនោះណាស់វាតាមត្រង់ណាបើប្អូនចង់ឲ្យខ្ញុំទៅកាយឲ្យតែបិទផ្ដោតចំណុចផ្សេងផ្សេងណាខ្ញុំនេះរីករាយទៅព្រោះខ្ញុំចង់ទីបងសុខានេះជាសន្តានចិត្តដ៏ល្អបងបងប៉ុន្តែការងារនេះវាមិនដូចជាការដោះស្រាយក្នុងតឡាការទេអញ្ចឹងបើសិនបើគណៈកម្មការសូយ៉ាដីថ្នាក់សុខាន់បញ្ជូនករណីវិវាទនេះដើម្បីធ្វើការសម្មសម្មូលនោះមានតែអ្នកដែលមានការពាក់ព័ន្ធក្នុងរឿងនេះប៉ុណ្ណោះដូចជាគ្រួសាររបស់ពូប៊ុនរងគ្រួសាររបស់ពូសុកនឹងជន់ដែរចង់ជួយគ្រួសារនីមួយៗនឹងត្រូវចូលរួមប្រជុំសម្មសម្មូលហើយគោលបំណងនៃការសម្មសម្មូលគឺស្វែងរកដំណោះស្រាយមួយដែលធ្វើឲ្យភាគីទាំងសងខាងនឹងពេញចិត្តមិនសម្រាប់ឲ្យភាគីណាមួយចាញ់ឬក៏ឈ្នះនោះទេអើអញ្ចឹងមានន័យថាគេមិនត្រូវការសាកសីទេមែនទេបាទគេមិនត្រូវការសាកសីទេអូចុះខ្ញុំមិនអត់ហើយនេះជានាមបានសម្រាប់តាក់ទងរបស់ខ្ញុំចាជម្រាបលាចាទៅបោគោបោតែទៅនេះតែមានការប្រាក់អារម្មណ៍អត់ដែរបានមើលកូនទេអូយមិនដែរបានមើលកូនមើលខោនេះទេពូម៉ែមួយថ្ងៃរវល់តែជួយលោកម៉ែហ្នឹងអេអប៉ាល់មកជួយលេងសិនមកអើចាំខ្ញុំជួយលេងមកម៉ែខ្ញុំទៅសាបាត់ហើយណាកំភៃអីអីឲ្យទៅមកពីណានេះអប៉ាល់ទៅមកពីណាខ្ញុំទៅមកពីតាមីងសាបហ្នឹងអូអញ្ចឹងហ៎មកអង្គុយសិនហូបទឹកហូបអីសិនមកអូជំរាបសួរពូសំណាងគាត់កំពុងបញ្យលប្រាប់ខ្ញុំពីបញ្ហាដែលកំពុងកើតមានជាមួយនឹងដីរបស់ពួកយើងអូយតើពូអាចប្រាប់ខ្ញុំបានទេខ្ញុំដូចជាមិនសូវយល់ប៉ុន្មានទេបាទបានកាលពីអាទិត្យមុនហ្នឹងឪពុករបស់ពៅហ្នឹងបានទៅចូលរួមក្នុងកិច្ចប្រជុំរដ្ឋបាលមួយហើយគណៈកម្មការសូយ៉ាដីថ្នាក់ស្រុកខណ្ឌបានទទួលរបាយការណ៍ពីមិត្តរួមការងាររបស់ខ្ញុំឈ្មោះប៊ុនលីហើយចង់កំណត់ថាតើករណីវិវាទនោះគួរតែលើកយកមកសម្មោះសម្រួលឬយ៉ាងណាហើយថាតើករណីវិវាទនឹងអាចដោះស្រាយបាននៅគណៈកម្មការសុយោដីថ្នាក់ស្រុកខណ្ឌបានដែរឬទេមានពូតកពូតកខ្ញុំ100ហើយដាក់កែពូតអូនពូតអ
ពូខ្ញុំដូចឆ្ងល់ណាពាក្យថាការដោះស្រាយដោយគណៈកម្មការសូយ៉ាដីថ្នាក់ស្រុកខណ្ឌបាននោះតើមានន័យម៉េចទៅពូមានន័យថាវិវាទមួយហ្នឹងអាចធ្វើការដោះស្រាយបានឬមិនបាននៅគណៈកម្មការសូយ៉ាដីថ្នាក់ស្រុកខណ្ឌដែលហេតុថាភិក្ខុម្ខាងនៃវិវាទនោះគាត់ជាមន្ត្រីដែលមានឋានៈខ្ពស់អញ្ចឹងហើយនាំឲ្យភិក្ខុម្ខាងទៀតនោះមានការព្រួយបារម្ភថាដំណើរការដោះស្រាយនឹងជាដំណើរការដែលមិនមានសមធម៌ឬក៏លោកប្រធានគណៈកម្មការសុយោដីអ្នកស្រុកនោះលោកមានផលប្រយោជន៍នៅក្នុងការវិវាទនឹងដែរហើយមួយទៀតនោះមានជនណាម្នាក់ដែលទៀនទាដីច្រើនក្បាលពេកអញ្ចឹងហើយជាកម្មវត្ថុនៃការបដិងទៀនទារបស់ភិក្ខុតូចតាច់មួយចំនួនឬក៏មានការពាក់ព័ន្ធនឹងដីសាធារណៈរបស់រដ្ឋករណីវិវាទបែបហ្នឹងយើងត្រូវបញ្ជូនទៅធ្វើការសម្រុះសម្រួលនៅឯថ្នាក់លើទៀតហ៎តើគេណាបើសិនជាអភិបាលខេត្តរបស់យើងមានផលប្រយោជន៍ពាក់ព័ន្ធក្នុងរឿងវិវាទហ្នឹងករណីវិវាទបែបហ្នឹងនឹងត្រូវបញ្ជូនទៅធ្វើការសម្រុះសម្រួលនៅគណៈកម្មការសុយោដីថ្នាក់ជាតិអូអញ្ចឹងហើយបានជាការពីអតីតមុនហ្នឹងណាគណៈកម្មការសុយោដីបានសម្រេចថាករណីវិវាទរបស់ពួកយើងអាចបញ្ជូនទៅធ្វើការដោះស្រាយនៅគណៈកម្មការសូយ៉ោដីថ្នាក់ស្រុកខណ្ឌនោះបានចា៎ម៉ែខ្ញុំក៏បានស្នើទៅពូសម្បត្តិដែលជាប្រធានភូមិរបស់យើងឲ្យគាត់ធ្វើ